Ayo, what is up ladies and gentlemen, how you guys D-O-I-N-G doing? Welcome back to my YouTube channel Brolin's Reaction. ជំរាបសួរអ្នកនរគ្នាស្វាគមន៍ចាស់ជាថ្មីមកកាន់ YouTube channel របស់ Brolin Reaction. ចឹងនៅក្នុងថ្ងៃនេះខ្ញុំមានព្រឹត្តិការណ៍ដ៏រំភើបមួយដែលធ្វើការ react ទៅលើដោយសារតែអ្នកនរគ្នាបានដឹងហើយនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជារបស់យើងធឿនធេរាគាត់បានបំបីអឯកតកម្មលើកស្ទួយមុខមាត់ប្រទេសជាតិយើងយ៉ាងអស្ចារ្យមែនទែនដោយគាត់ជោគឈ្នះគូប្រកួតរបស់គាត់នៅថៃគឺ Oh my goodness គឺត្រឹមតែទឹកទី1ទេហើយអ្វីៗទាំងអស់គឺត្រូវបានបញ្ចប់ហើយនេះគឺជាប្រវត្តិសាស្ត្រដែលអ្នកនរគ្នាមិនធ្លាប់បានឮពីមុនមកប៉ុន្តែមុនយើងទៅមើលការវាយប្រដាល់ហ្នឹងដំបូងសូមអរគុណយ៉ាងខ្លាំងបំផុតសម្រាប់លោកគ្រូ A តែលោកគ្រូបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តខ្ញុំជឿថាគាត់ជួបឧបសគ្គច្រើនមែនទែនក្នុងជីវិតរបស់គាត់បន្ទាប់ពីទៅថាគាត់ទៅជាគ្រូបង្វឹកអញ្ចឹងណាមើលឃើញថាគាត់ចិញ្ចឹមហើយនឹងជួយបណ្ដុះបណ្ដាលអ្នកដែលស្រឡាញ់វិស័យកីឡាប្រដាល់របស់ខ្មែរយើងគាត់ចិញ្ចឹមច្រើនមែនទែនទោះបីគាត់ខ្វះខាតជួបប្រទះបញ្ហាថវិកាយ៉ាងម៉េចគឺគាត់តស៊ូជាមួយក្លឹបប្រដាល់ហើយនេះគឺជាក្តីសម័យរបស់គាត់អរគុណច្រើនមែនទែនសម្រាប់លោកគ្រូ Aហើយជាបន្ទាប់ផងដែរគឺអរគុណមែនទែនសម្រាប់ធឿនបូរីអរគុណមែនទែនសម្រាប់ការលះបង់របស់អ្នកសម្រាប់ការហ្វឹកហាត់យ៉ាងមោះមុតយ៉ាងអស្ចារ្យការតាំងចិត្តដ៏គួរឲ្យគោរពកោតសរសើរហើយអ្វីដែលពិសេសជាងនេះទៀតគឺអ្នកយកឈ្នះការប្រកួតមួយនេះយ៉ាងអស្ចារ្យបំផុតជាប្រវត្តិសាស្ត្រដែលយើងមិនដែលដូចថាបានឮប្រមាណមកហើយមួយរយៈនេះ event មួយនេះគឺល្បីខ្លាំងមែនទែនវាជាមុខមាត់ប្រទេសដ៏គួរឲ្យស្ញោចសរសើរមួយទៀតអរគុណមែនទែនសម្រាប់លោកគូកែរំចង់ឬក៏បងកែរំចង់ដែលគាត់បានឲ្យចាំខ្ញុំរកវីដេអូរបស់គាត់ហើយខ្ញុំដាក់នៅលើអេក្រង់នឹងឲ្យមើលថាលោកគូកែរំចង់គាត់បានឲ្យតិចនិចតាក់តិចអីខ្លះនៅក្នុងការវាយជាមួយនឹងថៃប៉ែជាមួយគេចាំភ្លេចនេះយេថៃហ្វៃសៃយុកហ្នឹងហើយសៃយុកអប៉ែសៃយុកអ្នកនរគ្នាបានដឹងហើយថាគាត់គឺជាមនុស្សយេខ្លាំងប៉ុណ្ណាហើយធឿនធេរាគាត់ខ្លាំងប៉ុណ្ណាដើម្បីនឹងយកឈ្នះអញ្ចឹងមើលឃើញសម្រាប់នឹងលោកគ្រូកែរំចង់យាគាត់បានប្រាប់ពីតតិចធ្វើម៉េចវាយយ៉ាងម៉េចហើយបើតាមខ្ញុំចាំខ្លះខ្លះគឺគាត់បាននិយាយថាអាប៉ែសៃយកហ្នឹងគឺវាចាប់ក្បាច់បានលឿនខ្លាំងមែនទែនអញ្ចឹងមានឱកាសណាត្រូវបុកណាត្រូវអីយើងគួរតែពិចារណាតាមនឹងហើយលោកគ្រូអេទៅជាកំឡុងចិត្តនៅក្នុងដែរអួយអស់ចាំមែនទែនទីទីខ្ញុំនិយាយបន្តឥឡូវទៅមើលវីដេអូឃ្លីបទាំងអស់គ្នាសិនមកដល់គូធឿនធារ៉ែដែលមិនបានគូទី6នៅក្នុងរាត្រីនេះបើកាលដើមពីរបស់ស្ដេចខៃយកដាច់រត់រវាងបកលាកោបកម្មជាជាងគឺធឿនធារ៉ែជាមួយនឹងកលាកោមកចាប់ផ្ទះសាយយកបាននេះអាវយន់របស់សាយយកនេះអូសួងទៀតនេះគឺជាអ្វីដែលយើងឃើញយ៉ាងប្លែកដែរបាទគាត់អូសួងបាទសាយយកយ៉ានៃម៉ូតសក់ថ្មីទៀតប្រគុណនេះប្រិមិត្តម៉ូតនេះក៏ម៉ូតខ្មែរយើងដែរបងប្អូនណាប្រិមិត្តនេះក៏ម៉ូតខ្មែរយើងដែរណា Excuse me អរគុណបងសម្រាប់ពិធីក៏ដែលបានធ្វើការថាអធិប្បាយលើកមកបានបញ្ជាក់ថាអ្នកនរគ្នាបានដឹងថាលោកឪសួងជានរណាហើយយើងចប់ការប្រកួតខ្ញុំនឹងនិយាយរ៉ៃរ៉ាប់តិចទូចតាមទៀតទៅនឹងកតាដែលជំរុញឲ្យគាត់ឈ្នះហើយយើងមើលឃើញថាឈ្នះយ៉ាងអស្ចារ្យបំផុតអញ្ចឹងបងប្អូនអរគ្នាដឹងហើយអ្នកដែលមានខាប៉ៃជំនឿក៏ដឹងថាលោកតាសួងលោកឪសួងគឺគាត់គឺជានរណាហើយម៉ូតសក់នេះគាត់និយាយដែរម៉ូតសក់គឺរបស់យើងពីសម័យអង្គរដែរគឺពីមុនដូចគ្នាអញ្ចឹងពួកថៃគឺពួកនឹងឆ្លាតមែនទែនគឺវាដឹងថារបស់ខ្មែរខ្លាលរបស់ខ្មែរប៉កែអ្នកនរគ្នាជឿហើយបើសិនជាវាអត់ប៉កែមិនយកមកពាក់លើខ្លួនចាស់ទេ
ខ្មែរយើងពីដើមឡើយអស្ចារ្យខ្លាំងបែបប៉ុណ្ណាអ្នកនរគ្នាដឹងហើយអូខេ let's continue បើមកសក់បុរាណខ្មែរយើងបើមកនេះបងប្អូនមួយចំនួនគាត់បានដឹងគឺមកសម័យរងវែងបងប្អូនយេសម័យរងវែងសំទោសមិនសម័យកោនេះថាសម័យរងវែងយើងចាប់ដើមមានហើយមកសក់នេះមកសក់ខ្សែជុកនេះគេហៅថាមកសក់មកកញ្ជើគាត់ជាខ្សែបានមកស្លាប់ចាក់បានមកបរោះចំនួននោះគឺពេញនិយមគឺមកកញ្ជើហើយនឹងមកស្លាប់ចាក់នេះមកស្លាប់ចាក់មកកញ្ជើដោកបងប្អូនមកស្លាប់ចាក់បាទឥឡូវមើលការប្រកួតបាទយកលេងអាវយន់ខ្មែរហើយមកសក់សម័យរងវែងរបស់ខ្មែរទៀតបកកាត់ក្រងមួយខុយពីធឿនតារអូនមើលបណ្ដា20 10មានប្រិមត្តបកកាត់បាត់មួយធឿនតារបុកពោះ20បណ្ដាមើលបណ្ដា20អ20អបកកាត់មកជើងស្ដាំពីធឿនតារបើតាន់មែនតើស្អាយុកបើជនៈដែរអាយុ39បើបងអូនមួយចំនួនគាត់ថាអេដមីននិយាយខុសចឹងណាគាត់ថា42ហើយប៉ុន្តែចាក់ដៃគឺអាយុកីឡាករមួយមួយអេដមីនយកតាមបាត់លោកការរបស់គាត់បើឲ្យយើងមើលការប្រកួតវិញបើបងគិតយកអាយុបាទអូយអីចុះស្ដាំមកដៃឆក់លឿនមែនទេកាត់សងមិញជើងក្រោមមួយពីធឿនតារបោះជង្គង់ទៅមួយខុយកែងចោះបោះប្រយ៉ងដែរបោះប្រយ៉ងធឿនតារានេះថាវាយជាយមចោះកែងបើកែងក្នុងច្រើនហើយបោះជង្គង់កាត់ឆ្វេងមួយជើងធ្ងន់លំងងំទៅលើធឿនតារាពីសាយយកទៀនទៀនញាក់យកឲ្យឡំរៀងខ្លួនបើចលោញាក់ចលោញាក់បុកស្ដាំមួយអត់ដល់ពីរអត់ដល់ពីធឿនពីសាយយកលើធឿនតារាធឿនតារាញាក់ញាក់កាត់ឆ្វេងបាត់ចូលបុកពូទៅមួយខាងមួយខូចបុកចូលពីរដៃមួយដៃទៀតពីរដៃទៀតបាត់ចូលបាក់ខ្លះចូលបុកកែងមួយធឿនអត់កែងមួយធឿនអូកែងឆ្វេងបុកពូទៅមួយអូបុកទៅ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 បុកទៅបីដៃបួនដៃកាត់មកចឹងទៀតអូបាយទៅវិញបាត់អូអត់ទាត់បាត់ស្ដាំពីរដៃទៀតកប់ព្រីកប់ព្រីនេះនេះយកខែរងាខែរងាយកមាត់ដៃបុកទៅពីរដៃទៀតខាមកខុយអូជិះឲ្យលុបអេមតែធឿនតារាអស់ចាឆ្ងាញ់ឆ្ងាញ់នេះក៏ជើងចាក់ឈាមរហ័សពេញមកយកមកកែងទៅពូទឹកមួយបុកកែងទៅមួយទៀតបុកកែងទៅមួយទៀតខាមកខុចតទេបាត់ធឿនអូធឿនល្អមែនទៅឆែមក៏ខ្លះអូពេញមកឲ្យសុបាយធ្វើមែនទេនេះខែទៅចាក់ចាក់ឈឺដាក់ស្អីយកឲ្យមកចាក់ស្អីហើយអូទិញឲ្យលំមកអេមបើស្អីយកចេញប្រមាណមកអត់មានចូលធឿនធារាប្រមាណទេបាត់យើងពោះទឹកផងបាត់កែងលើផងអេមមកឆ្ងាញ់ប្រៃមិត្តមកឆ្ងាញ់បាត់តាមឆ្នាក់ក៏មិនអ្វីដែរបើក៏ក្រោកឲ្យធឿនធារាអូយមើលបដាភ័យបដាតាសស្អីយកឲ្យលេងមកសក់ខ្មែរសម័យរងវែងជួបអ្នកលេងបឋមដៃខ្មែរមកព្រៃវែងកបស្រីអូតោះហើយធារាអូយសង្ស័យប្រឈមបាត់ហើយអើយបាយធំពេកព្រៃមិត្តអូយអូយបាយបាយធំមែនតើណាបាយធំមែនតើបាត់យ៉ាងណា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 អូអាញាក្តារប្រឈមពេកប្រឈមបាយព្រៃមិត្តអបអសាទោះជាប្រវត្តិសាស្ត្រឲ្យព្រៃមិត្តឃើញធារាបាត់យកបានហើយព្រៃមិត្តអូខាត់ថៃបាត់មកតាមលោកគ្រូអេមធំនិយាយកន្លងមកនោះគឺរង្វាន់1,000,000បាតព្រៃមិត្តជិត30,000ដុល្លារបាត់20,000អូ my goodness លោកគ្រូអេបាត់ចំណាយត្រឹមតែមួយទឹកតែប៉ុណ្ណោះបាត់ដល់បីបញ្ឈប់ដំណើរជើងចាស់របស់ថៃគឺស្អីយកព្រៃមិត្តអូកោះហើយអូរំភើបតែធារាក៏រំភើបខ្លាំងបាត់ខែតិចអូយលោកគ្រូអេបាត់រំភើបមែនទេព្រៃមិត្តចូលរួមមកអស់ថាតងព្រៃមិត្តແລະគឺជាពេលនេះមកបុកពោះទឹកបាត់ដៃម៉ៃណាបាត់ខាសាយជុកបែអត់ចូលជិះចូលជិះស្គុយចោលរហូតនេះនេះសាច់ចូលសាច់សាច់ទាំងអស់សាច់ទាំងអស់នេះមកកែទៅទៀតប៉ែមកចាក់មកតាទេមកកែទៅទៀតប៉ែសាច់ដល់ឯសាច់សាច់ដល់ឯសាច់នៅឈាមមកប្រាវសាច់មកដៃទៀតមកដៃទៀតមកដៃទៀតពោះទឹកពោះទឹកកុំនេះធំពោះទឹកកុំនេះធំមកចូលយករនេះតាទេជុកបាំងមកថែមកាត់ពោះទឹកមកដៃទៀតបោកទៅបាត់សាច់ជុកអត់មានបាយចូលធឿនតារាថ្ងៃនេះថ្ងៃនេះមិនចូលធឿនធារាទេអត់មានចូលធឿនធារាទេកុំញ៉ាំដូចថៃរាធិកុំញ៉ាំដូចថៃរាធិណែចាក់បាត់បុកកែអាចាអាយាថ្ងៃនេះណែប៉ែប្រាវមកឲ្យបិមិនដកឈាមនោះមកកែមិញហ្នឹងណែហើយកុំជុំថៃទៀតជុំថែមទៀតពោះទឹកមានស្អីនោះទួកសាច់ណែកាត់បានមកជើងចូលបាក់បុកពោះទឹកមកទៀតលៀតអូនឡាំងណែទេណែយករណែយករណែយករយករយករអូយអូខេអូអ្នកនរគ្នាបន្ទាប់ពីបានមើលឃ្លីបវីដេអូនេះម្ដងទៀតអ្នកនរគ្នាមានអារម្មណ៍យ៉ាងណាសម្រាប់ខ្ញុំខ្ញុំមានអារម្មណ៍ថាខ្ញុំរំភើបជាមួយនឹងយេ
ខ្ញុំរំភើបខ្លាំងមែនទែនគឺចាញ់ពីចិត្តរបស់ខ្ញុំហ្មងដោយសារយើងមកគឺថាខ្មែរយើងបានរឹកចម្រើនខ្លាំងទៅខ្លាំងទៅអញ្ចឹងណាហើយអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាឥឡូវខ្ញុំ backup ទៅជាមួយនឹងអាលូតាស៊ូងទៅជាមួយនឹងលោកគ្រូអេក៏ដូចជាលោកគ្រូកែរំចង់ដែរអូខេអញ្ចឹងអ្នកទាំងអស់គ្នាបានដឹងហើយអ្វីដែលលោកគ្រូកែរំចង់មិនជាបានដឹងទេខ្ញុំសង្ឃឹមថាខ្ញុំរក clip video នឹងឃើញដែរអ្នកទាំងអស់គ្នាចុះលោកគ្រូកែរំចង់គឺគាត់ប្រាប់ឲ្យថាអបិស័យយុគហ្នឹងគឺវាខ្លាំងអីគេខ្លាំងដៃខ្លាំងខាងលើកម្លាំងវាប្រមុខអីហ្នឹងនេះប៉ុន្តែជើងវារៀងខ្សោយឯងមួយទៀតចំណុចខ្លាំងរបស់វាគឺវាប្រកែកចាប់ក្បាច់វាយតាមមកសទុះទេបើមិនជិះឲ្យគាត់បាននិយាយថាទឹកទី2គឺអបិហ្នឹងវានឹងចាប់ក្បាច់បានហើយអញ្ចឹងគឺអាហ្នឹងគូវាលឿនមែនទែនណាក្នុងការចាប់ក្បាច់ហើយតែចាប់ក្បាច់ជាប់វាដូចយើងចាប់ខ្លែជាប់អញ្ចឹងគឺអត់ឈ្នះវាទេអញ្ចឹងអ្វីដែលល្អគ្រូកែរំចង់ប្រាប់ក្បាច់ទាំងអស់ហ្នឹងទៅធឿនធារាហើយធឿនធារាគាត់ឆ្លាតបូករួមទាំងកម្លាំងកាយកម្លាំងចិត្តរបស់គាត់ទៀតនោះគឺគាត់សម្រុកខាងលើមកអញ្ចឹងអបិស័យយុគហ្នឹងគឺវាខ្លាំងខាងលើអញ្ចឹងខាងកែងខាងអីហ្នឹងធឿនធារាយើងក៏ខ្លាំងខាងហ្នឹងដែរដល់ពេលខ្លាំងខាងហ្នឹងដែរគឺគាត់វាយសម្រុកទៅលើនឹងហ្មងជាធម្មតាទឹកទី1អត់មានអ្នកណាវាយបុកវាយសម្រុកទេគឺគេវាយសន្សំកម្លាំងដើម្បីផ្ដាច់ទឹកទី3អញ្ចឹងគឺគេអត់វាយសម្រុកទេប៉ុន្តែអ្វីដែលល្អអ្វីដែលឆ្លាតធឿនធារាគឺគាត់វាយសម្រុកទឹកទី1នឹងហើយដែលអបិនោះអាសាយងគឺវាតតដៃអត់បានហ្មងវាតតដៃអត់បានហ្មងអញ្ចឹងកាលណាយើងចង់ថាបុកវាយសម្រុកនឹងដើម្បីអីកុំឲ្យដល់ដូចតង់ទី2តន់វាចាប់ក្បាច់បានអញ្ចឹងតែកាលណាវាចាប់ក្បាច់បានវាធ្ងន់កយើងវិញអញ្ចឹងអ្វីដែលល្អគឺគាត់វាយសម្រុកទឹកទី1គឺជារឿងដ៏ល្អប្រពៃបំផុតដែលគាត់វាយអត់ដកដៃហើយអត់ឲ្យសាយយុគហ្នឹងគឺវាចាប់ក្បាច់បានហើយអ្វីដែលខ្លាំងជាងគេនោះគឺគាត់បកកែងហោកែងចំថ្ងាសហ្នឹងគឺបែកឈាមអូគឺ amazing មែនទែនមើលទៅវា surprisingly surprised me everyone in Cambodia មកអញ្ចឹងតែមកឃើញថាហើយមួយទៀតខ្ញុំសូមនិយាយទៅនឹងអាវលោកតាសួងអញ្ចឹងអ្នកទាំងអស់គ្នាបានដឹងថាតាលោកតាសួងគាត់ប្រកែប៉ុណ្ណាជាពិសេសសម្រាប់អ្នកដែលទៅខាងអបិយជំនឿអញ្ចឹងណាលោកឪសួងគឺគាត់ប្រកែខ្លាំងមែនទែនដែលស្ដាយបោះថៃដាក់រហស្សនាមថាទេវតាដើរដីហ្នឹងហើយអញ្ចឹងគឺឥឡូវបើសិនជាយើងនិយាយលេងលេងទៅបើលោកឪសួងមកឃើញថានៅក្នុងវគ្គនេះអ្នកឯងគោរពខ្ញុំវាត្រូវប៉ុន្តែនេះកូនចៅរបស់ខ្ញុំខ្មែរកូនចៅរបស់ខ្ញុំអញ្ចឹងគាត់អត់ជួយសាយកទេតែគាត់ជួយលើកនំកើងកូនចៅរបស់គាត់ខ្មែរនេះអានេះមកគិតតើពីបាយជំនឿហើយមកទៀតលោកគ្រូអេក៏ជាកម្លាំងចិត្តដ៏ធំតែសម្រាប់ធឿន100គាត់ហ្វឹកហាត់ទាំងកម្លាំងកាយកម្លាំងចិត្តទាំងស្មារតីទៀតអូអស់ចាមែនតើសម្រាប់អ្នកទាំងអស់គ្នាយល់យ៉ាងណាចំពោះការវាយប្រដាមួយនេះសូមខមមិននៅខាងក្រោមផងពីការយល់គឺរបស់អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាមានមោទនភាពខ្លាំងអត់ចំពោះធឿនបូរីហើយមួយទៀតខ្ញុំលើកទឹកចិត្តថាសម្រាប់កីឡាប្រដាលនៅក្នុងស្រុកយើងទាំងអស់គ្នាខ្ញុំជឿថាពេលខ្លះគាត់មានមុខមាត់អីចឹងមែនប៉ុន្តែស្ថានភាពជីវភាពរបស់គាត់លុយទាំងអស់ហ្នឹងអត់បានទៅលើគាត់ទាំងអស់ទេអញ្ចឹងបើសិនជាអាចជាអាចខ្ញុំសំណូមពរសម្រាប់មិនថាខាងអីគេវាយប្រដាលក៏ដោយលខោនក៏ដោយអីដោយដាក់ ABA ទៅបើសិនជាវាយប្រដាលដាក់ ABA ផ្ទាល់ខ្លួនទៅកាលណាបងប្អូនទស្សនិកជនទាំងអស់ពួកយើងគ្រប់ត្រគឺយើងបាញ់ទៅគាត់ផ្ទាល់អត់មានឆ្លងកាត់អ្នកណាញញ៉ៃទេអញ្ចឹងដើម្បីជួយស្ថានភាពជីវភាពរបស់គាត់ខ្លាំងខ្លះផងដែរ
អញ្ចឹងណាហើយមួយទៀតអ្នកដែលព្យាយាមថែរក្សាវប្បធម៌ប្រពៃណីរបស់យើងនឹងពួកគាត់អត់សូវមានជីវភាពចង់ថាវាដូចលិចធ្លោទេគឺគាត់ត្រូវមករស់ទេអញ្ចឹងបើមិនអាចគាត់អាចដាក់ APA ឬក៏ដាក់អីទៅពេលខ្លះយើងនឹកឃើញឬក៏យើងអាចដាក់ការកម្រិតថាខ្ញុំចង់ថែសារគាត់ជាអ្នកថែសារក្បាច់គុនខ្មែរខ្ញុំចង់ជួយគាត់អញ្ចឹងអាចជាបរិច្ចាគប្រចាំខែមួយខែមួយរៀល2រៀល5រៀល10000ឯងអញ្ចឹងចែកទៅយើងទេដើម្បីជាកម្លាំងទឹកចិត្តលើកទឹកចិត្តដល់គាត់ដែរដើម្បីថ្ងៃខាងមុខទៅគ្នាកាន់តែដោយថាគ្នាអត់សូវពិបាកខ្លាំងអញ្ចឹងយើងជួយតិចតួចតិចតួចខ្លាំងមែនទែនហើយនេះគាត់លះបង់ទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីដឹកនាំលើកស្ទួយមុខមាត់ប្រទេសជាតិរបស់យើងអូខេខ្ញុំគិតថានៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះបើមិនជាអ្នកទាំងអស់គ្នាចូលចិត្ត complete ជួយ subscribe like share វីដេអូមួយនេះផងណាអរគុណច្រើនជម្រាបលា